ដាក់លើពូអញ្ចឹងសម្រាប់មន់តំញោះឬអាយុខំកន្លះពីខែហើយកន្លែងនេះយើងដាក់លើដើម្បីមួយថ្ងៃនេះចុះត្រជាក់ជួយផ្ដល់កម្ដៅដល់កូនមន់ហើយនេះយើងដាក់ត្រង់មួយកម្រិតទៀតសម្រាប់ពេលវាអាយុធំតិចយើងអាចដាក់ចូលគ្នាជាមួយមន់ធំបានទេតែអញ្ចឹងវាចំណៃអត់តាន់វាចុកចំណៃអត់តាន់មន់ធំឬក៏វាចុកសម្រាប់មកនេះមន់មេត្រៀមក្រាបផងហើយកូនខ្លះយកនេះតែមានអស់គ្នាបាយផ្សេងអានោះប្រភេទមន់ទាធំយើងដាក់វានៅក្រោមហើយយើងដាក់មន់លេងមួយទាបែនដោយសារតែវាអាយុច្រើនវាអាចការពារខ្លួនបែនហើយយើងដាក់វានៅអញ្ចឹងគឺវាអាចស្រីអាចដើរចាប់ចលេងចាប់កូនតកទូចនៅលើដីហើយក៏អាចចុះហែលទឹកនៅពេលខ្លួនដែរហើយនេះយើងទៅធ្វើរោងនៅធំនេះត្រៀមដាក់សម្រាប់មន់តាមអាយុតិចហើយអញ្ចឹងរបស់យើងចាំតាមបែបលក្ខណៈគ្រួសារអ្នកដែលថែរក្សាមានតែពុកហើយនឹងម៉ាក៏ធ្វើតែលើចាំបែបកសិដ្ឋានធំអីទេវាហត់មកចូលកាមេរ៉ានេះចំពោះទស្សនវិជ្ជាដែលខ្ញុំដើរមកក្រោយដល់កន្លែងតពាំងសម្រាប់ទីហើយនឹងមន់លេងសតកាយខ្លួនឯងធ្វើខ្លួនឯងដាំស្ដៅហើយនេះ7ពេញផ្លែ7គូកាពេលតែរដូវកាលអូយកទៅនេះយកទៅអីដាច់បាយចឹងតើឥឡូវនឹងមកដល់មើលពងមន់ពងទាដល់ម៉ោងនេះពនាងហើយនឹងព្រះអង្គចាស់ទីគង់យើងមកខាងតែចឹងអត់ទៅស្អាតកំពុងមកមើលពងអត់ដឹងណាលើទៅស្លាប់អូយធំណាស់ហើយនេះអំពីខំគុំនេះ